អ្នកនាំពាក្យក្រសួងសាធារណការនិងដឹកជញ្ជូនបានដឹងថារាជរដ្ឋាភិបាលកម្ពុជាកំពុងជំរុញឲ្យក្រុមហ៊ុនបង្កើនការសិក្សារបស់ខ្លួនលើគម្រោងផ្លូវរថភ្លើងក្រមដីនៅរាជធានីភ្នំពេញនិងគម្រោងផ្លូវរថភ្លើងថនស្រាលតភ្ជាប់ពីរាជធានីភ្នំពេញឆ្ពោះទៅកាន់អាកាសយានដ្ឋានអន្តរជាតិដាចូនិងគម្រោងសាងសង់ផ្លូវរថភ្លើងថនស្រាលពីអាកាសយានដ្ឋានអន្តរជាតិស៊ីមរាបឆ្ពោះទៅកាន់ក្រុងស៊ីមរាប។តែយ៉ាងណាក៏ដោយរដ្ឋមន្ត្រីមកដល់ពេលនេះ គេនៅមិនទាន់ដឹងថាតើគម្រោងទាំងអស់នេះទទួលបាននៅវឌ្ឍនភាពនិងក្របបញ្ចប់ការសិក្សានៅពេលណានៅឡើយទេឯកឧត្តមផនរឹមបានជំរុញដាក់ជាណែនាំពាកក្រសួងសាធារណការនឹងដឹកជញ្ជូនបានគបជិះថាគម្រោងផ្លូវរត់ភ្លើងធនស្រាលតភ្ជាប់ពីរេគនីភ្នំពេញឆ្លុះទៅការអាកាសយានដ្ឋានអន្តរជាតិដែលចូលក្រុងតខ្មៅនិងផ្លូវរត់ភ្លើងក្រមដីនៅរេគនីភ្នំពេញបាននឹងកំពុងដាក់ឲ្យក្រុមហ៊ុនវិនិយោគសិក្សាអំពីសមិទ្ធផលពី ដើម្បីអាចឈានទៅរកការបើកដំណើរការសាងសង់នេះពេលខាងមុខជាស្ដាយគម្រោងទាំងពីរនេះត្រូវបានក្រុមហ៊ុន China Petro Group <coughs> និងក្រុមហ៊ុន Jiangsu Metro Group ធ្វើបតបង្ហាញជូនដល់គណៈកម្មការអន្តរក្រសួងដើម្បីពិនិត្យស្នើសុំធៀបចូលបន្ថែមការពិពេលថ្មីៗក៏លោតទៅនេះយ៉ាងណាក៏ដោយទំហំថ្វិការដើម្បីសាងសង់និងរយៈពេលនៃការសិក្សាកម្រោងនេះនៅមិនទាន់អាចកំណត់បាននៅឡើយនោះទេនេះបតាមការបញ្ជាក់ពីអាយដាមផនរឹម យ៉ាងណាមិញសម្រាប់វឌ្ឍនភាពនៃការសិក្សានិងកិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលកម្ពុជានិងក្រុមហ៊ុនវិនិយោគនៅលើគម្រោងការសាងសង់ភ្លើងរត់ភ្លើងថុនស្រាលពីអាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គការទៅកាន់ក្រុងសៀមរាបនេះនោះអ្នកនាំពាក្យក្រសួងសាធារណការនិងដឹកជញ្ជូនបានដកជំទានបានថាគម្រោងនេះបាននឹងកំពុងដំណើរការចំពោះប្រមុខជាបន្តបន្ទាប់ផងដែរជាទស្សនៈវិស័យរបស់រាជរដ្ឋាភិបាលកម្ពុជា ការសាងសង់ផ្លូវរត់ភ្លើងថុនស្រាលនេះគឺដើម្បីបំពេញដល់ការធ្វើដំណើររបស់ប្រជាពលរដ្ឋនិងភ្នៅទេសចរដែលធ្វើដំណើរក្នុងទីក្រុងក៏ដូចជាតំបន់ទីប្រជុំជនទៅកាន់ប្រលានយន្តហោះកានតែងេះស្រួលបឋមទៀតសូមជម្រាបថាគម្រោងផ្លូវរត់ភ្លើងថុនស្រាលតពភ្ជាប់ពីរាជធានីភ្នំពេញទៅកាន់ប្រលានយន្តហោះថ្មីនិងផ្លូវរត់ភ្លើងក្រោមដីរាជធានីភ្នំពេញក៏ដូចជាគម្រោងសាងសង់ផ្លូវរត់ភ្លើងថុនស្រាលពីអាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរ កិច្ចការក្រុងស៊ីមរាបនេះគឺផ្ដោតសំខាន់ទៅលើការដឹកជញ្ជូនអ្នកដំណើរតែប៉ុណ្ណោះហើយសង្ឃឹមជឿជាក់ថានៅពេលគម្រោងនេះកើតមានមែននោះនឹងចូលរួមចំណែកយ៉ាងសំខាន់ក្នុងការដឹកជញ្ជូនភ្ន يو ទេសចរនិងធ្វើឲ្យវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មរបស់កម្ពុជាកាន់តែមានការអភិវឌ្ឍរីកចម្រើនឈានឡើងបន្តបន្ទាប់